Okay. ជាអ្នកផ្ដាំឯបងជាអ្នកបញ្ចប់អូនគឺជាអ្នកកាយឯបងវិញជាអ្នកកប់បញ្ចប់គ្រប់យ៉ាងដោយសារតែដៃបងឲ្យបងសុំទោសផងមិនណាថាលួនល្អក៏បាត់ទៅធ្វើរបងពេលអូនបែកខ្នងទៅបងនេះដឹងឲ្យខំប្រឹងយ៉ាងណាក៏នៅតែគ្មានតម្លៃទឹកភ្នែក ខ្ញុំតែរឿងមួយយ៉ាងសង្ឃឹមថាអូននិយមញញឹមពេលគ្មានបងបំណងបងតែប៉ុណ្ណឹងកំហុសបងទាំងប៉ុន្មានច្រើនមកបងទាំងប៉ុណ្ណឹងទោះប្រឹងយ៉ាងណាក៏នៅតែគ្មានតម្លៃទឹកភ្នែកអូនទាំងប៉ុន្មានដែលហូតកាត់ធ្វើស្រីឥឡូវលាក់មកធ្វើបងតែជាមនុស្សគ្មានតម្លៃលើកលែងទោសឲ្យបងខំបំណងកំហុសឲ្យចរណា ទាំងប៉ុន្មានច្រើនមកបងទាំងប៉ុណ្ណឹងទោះប្រឹងយ៉ាងណាក៏នៅតែគ្មានតម្លៃទឹកភ្នែកអូនទាំងប៉ុន្មានដែលហូតកាត់ធ្វើស្រីឥឡូវលាក់មកធ្វើបងតែជាមនុស្សគ្មានតម្លៃលើកលែងទោសឲ្យបងខំបំណងកំហុសឲ្យចរណា